ព័ន្ធរឿងការលើកឡើងរបស់អ្នកនេសាទនៅក្នុងខេត្តតាកែវថាបានបងលុយឲ្យអភិបាលស្រុកអង្គរបរិជាថ្នូដើម្បីបានការអនុញ្ញាតក្រុមអ្នកនេសាទបានឲ្យដំណើរការពីពេលថ្មីថ្មីនេះថាពួកគាត់បានបងលុយឲ្យអភិបាលស្រុកអង្គរបរិដើម្បីជាថ្នូបានការអនុញ្ញាតនេសាទនៅក្នុងបឹងនិងព្រែកដែលសម្បូរទៅដោយមច្ឆជាតិ ពួកអ្នកនេសាទទាំងនោះបានលើកឡើងថាដើម្បីបានសិទ្ធិរាំងព្រួលបិទព្រែកពួកគាត់ពួកគេត្រូវបង់លុយឲ្យលោកដឹមកំសាន្តអភិបាលស្រុកអង្គរបរិពី3លានរៀលឡើងទៅតាមទំហំព្រែកតូចឬក៏ធំដែលក្នុងស្រុកនេះយ៉ាងហោចណាស់ក៏មានព្រែកប្រមាណ50ដែរ បាទពំនោះទេប្រកាសជាលោកអភិបាលដាក់កម្លាំងឲ្យស្រាវយកទៅដុតចោលជាជាមិនខាតឡើយលោកដឹមកំសាន្តដែលរងការចោទប្រកាន់មិនអាចតាក់ទងសុំការបំភ្លឺបានទេនៅព្រឹកថ្ងៃនេះដោយទូរស័ព្ទចូលច្រើនដងតែពុំមានអ្នកទទួលប៉ុន្តែបើទោះបីជាយ៉ាងដូច្នេះក្តីលោកអ៊ូណិតមានសង្កាត់រដ្ឋបាលជលផលស្រុកអង្គរបរិបានទទួលស្គាល់ថា ស្រុកអង្គរបរិពិតជាមានការបិទរបាំងតាមព្រែកច្រើនមែនតែជារឿងសហគមន៍នេសាទជាមួយនឹងក្រុមអាជ្ញាធរហើយលោកមិនបានលោកដៃចូលក្នុងរឿងនេះទេលោកបានបន្តថាចំណែករឿងអភិបាលស្រុកអង្គរបរិប្រមូលលុយពីពួកអ្នកដាក់របាំងបិទព្រែកនោះក៏លោកមិនដឹងដែរព្រោះមកទល់ពេលនេះលោកមិនទាន់បានទទួលបានលុយមួយកាក់មួយសេនពីការបិទព្រែកនោះឡើយ